ប្រទេសមិចស៊ីកូបង្កើតយុទ្ធសាស្ត្រទាក់ទាញភ្ញៀវទេសចរចិនជាសង្កេតឃើញថានៅឆ្នាំ2023ភ្ញៀវទេសចរចិនបានធ្វើដំណើរមកកំសាន្តនៅប្រទេសមិចស៊ីកូកាន់តែច្រើនឡើងច្រើនឡើងដូចគ្នាទៅនឹងប្រទេសផ្សេងៗនៅអាមេរិកឡាទីនផងដែរខណៈដែលឧស្សាហកម្មទេសចររបស់ប្រទេសមួយនេះមានភាពរងមមយ៉ាងខ្លាំងប៉ុន្តែអ្នកជំនាញផ្នែកទេសចរបានលើកឡើងថាប្រទេសមិចស៊ីកូចាំបាច់ត្រូវតែកែលម្អបន្ថែមទៀតដើម្បីទទួលភ្ញៀវទេសចរជនជាតិចិនបច្ចុប្បន្នភ្ញៀវទេសចរចិនបានដាក់បញ្ចូលប្រទេសមិចស៊ីកូប៉េរូអេក្វាដ័រកូឡុំប៊ី Venezuela និង Equatorial Guinea ចូលទៅក្នុងបញ្ជីប្រទេសគោលដៅសម្រាប់ពួកគេធ្វើដំណើរកំសាន្តក្រៅពីចិនបានបិទប្រទេសដោយសារជំងឺ COVID-19 ឆ្លងរាតត្បាតអស់រយៈពេល73ឆ្នាំអ្នកងារទេសចរមិចស៊ីកូបានមើលឃើញថាវាគឺជាឱកាសផ្នែកសេដ្ឋកិច្ចដ៏សំខាន់ពីព្រោះមិចស៊ីកូក៏បានទាក់ទាញភ្ញៀវទេសចរមកកំសាន្តផងដែរដូចជាទីកន្លែងបុរាណនិងឆ្នេរសមុទ្រដ៏ស្រស់ស្អាតរហូតធ្វើឲ្យប្រទេសមួយនេះជាប់ចំណាត់ថ្នាក់ទី1ក្នុងចំណោមប្រទេសទាំង10ដែលមានកន្លែងទេសចរពេញនិយមបំផុតនៅលើលោកទោះបីជាយ៉ាងណាក៏ដោយអ្នកជំនាញផ្នែកទេសចរបានលើកឡើងថាប្រទេសមិចស៊ីកូចាំបាច់ត្រូវតែកែលម្អបន្ថែមទៀតដើម្បីទទួលបាននូវកំណើនភ្ញៀវទេសចរជនជាតិចិនក្នុងរយៈពេល3ខែមុនការឆ្លងរាតត្បាតនៃជំងឺ COVID-19 ក្រុមហ៊ុនអាកាសចរចិនបានសម្រេចលុបចោលការធ្វើដំណើរមកកាន់ប្រទេសមិចស៊ីកូហេតុនេះហើយការចាត់វិធានការផ្សេងៗដើម្បីឲ្យពួកគេធ្វើដំណើរមកកាន់ប្រទេសមិចស៊ីកូឡើងវិញគឺជាតម្រូវការបន្ទាន់សម្រាប់ប្រទេសទាំងពីរនេះអ្នកជំនាញផ្នែកទេសចរបន្ថែមថាបច្ចុប្បន្នប្រទេសមិចស៊ីកូមានគម្រោងត្រួតពិនិត្យនិងកែលម្អការផ្តល់សេវាកម្មនៅតាមសណ្ឋាគារភោជនីយដ្ឋាននិងក្រុមហ៊ុនទេសចរផ្សេងៗឲ្យមានគុណភាពនិងលើកកម្ពស់មុខមាត់ប្រទេសជាតិផងដែរវាដល់ពេលត្រូវរៀបចំកម្មវិធីលើកកម្ពស់វិស័យទេសចរសម្រាប់ភ្ញៀវទេសចរចិនហើយចំណុចសំខាន់គឺត្រូវរៀនសូត្រអំពីទម្លាប់របស់ជនជាតិចិនរួមទាំងម្ហូបអាហារដែលពួកគេចូលចិត្តបរិភោគតាមទិន្នន័យរបស់ទីភ្នាក់ងារទេសចរមិចស៊ីកូបានបង្ហាញថាកាលពីឆ្នាំ2019ដែលជាអំឡុងពេលមុនការឆ្លងរាតត្បាតនៃជំងឺ COVID-19 ភ្ញៀវទេសចរចិនបានធ្វើដំណើរមកកំសាន្តនៅក្នុងប្រទេសមិចស៊ីកូស្មើនឹងប្រមាណជាជាង170,000នាក់ឯណោះ